នោះហានិភ័យហើយពលរដ្ឋខ្មែរអាចលក់ដូរឬបញ្ចាំទ្រព្យសម្បត្តិយកលុយទៅលេងល្បែងនៅកាស៊ីណូជ័យធំបានព្រោះអាជ្ញាធរមិនហាមឃាត់ឡើយ TNM ទូរទស្សន៍ អនឡាញ ដំបូងគេនៅកម្ពុជាបើទោះបីជាប្រមុខរដ្ឋាភិបាលបានដាក់បទបញ្ជាឲ្យទប់ស្កាត់និងបង្ក្រាបបទល្មើសល្បែងស៊ីសងខុសច្បាប់យ៉ាងណាក្តីប៉ុន្តែផ្ទុយទៅវិញពលរដ្ឋខ្មែរមួយចំនួនដែលជាអ្នកញៀនល្បែងនៅតែបន្តចូលលេងល្បែងស៊ីសងភ្នាល់ចាក់លុយធំៗបានយ៉ាងរលូនដដែលនៅកាស៊ីណូជ័យធំស្រុកកោះធំព្រោះអាជ្ញាធរនៅទីនោះមិនហាមឃាត់និងមិនបង្ក្រាបឡើយ ករណីនេះលោកសឹមខៀងអធិការស្រុកកោះធំមិនបកស្រាយឡើយដោយដេញឲ្យទៅសួរគេមើលយើងទាំងអស់គ្នាប្រកាសជាបានដឹងហើយថា ជាគោលការណ៍កាស៊ីណូនីមួយៗនៅកម្ពុជាគេមិនតម្រូវឲ្យជនជាតិខ្មែរចូលលេងល្បែងស៊ីសងនោះទេក្នុងនោះបើខ្មែរចូលបម្រើការឬសុំច្បាប់បើកអាជីវកម្មកាស៊ីណូគឺជារឿងត្រឹមត្រូវប៉ុន្តែបើខ្មែរចូលលេងល្បែងគឺជារឿងខុសច្បាប់ធ្ងន់ធ្ងរជាងលេងល្បែងតាមភូមិឃុំទៅទៀតដែលទាមទារឲ្យអាជ្ញាធរមានសមត្ថកិច្ចចាត់វិធានការទប់ស្កាត់ចំពោះបទល្មើសមួយនេះប៉ុន្តែផ្ទុយទៅវិញ គេឃើញកាស៊ីណូក្រែនត្រាកនរីសតរបស់ក្រុមហ៊ុនដៃឡុងខអលធីឌីស្ថិតនៅភូមិជ្រៃធំឃុំសំពើពូនស្រុកកោះធំខេត្តកណ្ដាលបានសហការគ្នាយ៉ាងល្អជាមួយកាស៊ីណូកាឡាក់ស៊ីជ្រៃធំជាក់ស្ដែងពលរដ្ឋខ្មែរដែលតែងតែទៅលេងល្បែងស៊ីសងនៅកាស៊ីណូទាំងពីរទីតាំងខាងលើដើម្បីប្រមូលផ្ដុំគ្នាលេងល្បែងស៊ីសងក្នុងកាស៊ីណូក្រែនត្រាកនរីសតនិងកាស៊ីណូកាឡាក់ស៊ី ជ្រៃធំឡើងត្រហឹងអង្គងខណៈអាញាធរនិងសមត្ថកិច្ចមូលដ្ឋានបានរក្សាភាពស្ងៀមស្ងាត់ថាបីដូចជាស្រវឹងភ្នែកងាប់ត្រជាស្ដោកមើលមិនឃើញស្ដាប់មិនឮនៅរាល់សកម្មភាពទាំងនេះបើតាមអ្នកញៀនល្បែងជាពលរដ្ឋកម្ពុជាបានបញ្ជាក់ថាកាស៊ីណូទាំងពីរទីតាំងខាងលើមានលេងល្បែងស៊ីសងគ្រប់ប្រភេទដូចជាបៀអាប៉ោងឡូតូហ្គេមបាញ់ត្រីយូគីនិង ពួកគេភ្នាល់ចាក់លុយចាប់ពី5,000 ដុល្លារទៅ30,000 ដុល្លារជុំវិញករណីនេះនៅព្រឹកថ្ងៃទី8ខែវិច្ឆិកាឆ្នាំ 2022 TNM បានព្យាយាមសុំការបកស្រាយពីលោកអេងសុចិត្តអភិបាលស្រុកកោះធំដោយលោកនិយាយយ៉ាងខ្លីថាខ្ញុំបានរាយការណ៍និងចាត់វិធានការរដ្ឋបាលហើយរីឯលោកស៊ីមខៀងអធិការស្រុកកោះធំមិនព្រមបកស្រាយឡើយដោយលោកដេញឲ្យទៅសួរគេឯងមើលថាមានខ្មែរចូលលេងល្បែងឬអត់ សកម្មភាពទាំងនេះសបញ្ជាក់ឲ្យឃើញថាអាជ្ញាធរនិងសមត្ថកិច្ចមូលដ្ឋានឆ្លើយយករួចខ្លួនដោយគ្មានឆន្ទៈក្នុងការទប់ស្កាត់បង្ក្រាបបទល្មើសល្បែងស៊ីសងក្នុងមូលដ្ឋានដែលខ្លួនគ្រប់គ្រងនោះឡើយខណៈខ្មែរចូលលេងល្បែងក្នុងកាស៊ីណូឡើងភ្លុកទឹកភ្លុកដីសូមបញ្ជាក់ថាសចនសម្រាប់បើកអាជីវកម្មកាស៊ីណូនិងអាជ្ញាប័ណ្ណសម្រាប់ ផ្ដល់ឲ្យកាស៊ីណូដំណើរការអាជីវកម្មនៅកម្ពុជានីមួយៗគឺមិនតម្រូវឲ្យជនជាតិខ្មែរចូលលេងល្បែងនោះឡើយពោលគឺគោលការណ៍ច្បាប់គេតម្រូវឲ្យតែជនបរទេសលេងល្បែងប៉ុណ្ណោះក្នុងនោះប្រសិនជាខ្មែរចូលលេងល្បែងគឺជារឿងខុសច្បាប់ទាំងស្រុង ទឹកមែនទេនេះណែទឹកត្រឡាច Freshy You make me feel so cool Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon Refreshingly cools